ជួយមកក៏ដួយមកធត់ បងបងមួយមួយ ដួយមកក្បាលពោះវាបងមិនទេខ្ញុំក្រួយបាយបងមិនទេអើយបាយទៅសោកបាត់បងបាយអើយ បង អរេ រំមករំនេះច្រឡំឡានទេបងបង ខ្ញុំស្លាប់ឬក៏មិនខ្ញុំមិនដឹងទេបងឡាប់ប្រាវបងបងឯណាបងខ្ញុំមិនចាំម្នាក់អីបងបងមិនដែរបងតប6ប៉ានេះបងណាបងបងណាបងក្រោយស្តុប គីឡូក៏ច្រឡំឡានបងណា បងបាយយកដល់ឲ្យ បាទតែឡានបងមានការប៉ះពាកន្លែងណាអត់បាយបងជួយជួយមើលទីបងបាទជួយបញ្ជាក់បន្ថែមបង ថៃបែបនេះមើល បាទមើលស្អាតភ្លឹងបងណា នេះមើល បាទ នេះបាទនេះមើល បាទមានការប៉ះពាកន្លែងណាបងជួយ ឡាន បញ្ជាក់ ទៅទៅយកទៅឡាន អូឡានអត់ស្មីចេះ បាយជុំឡាននឹងប៉ះឡានឡើយបាយឡើយណាទៅប៉ះហង បាទ អត់នឹងប៉ះទេឡានថយទៅឡានថយទៅឡានស្នាមមកបាទឡានមានស្នាមមក ខ្ញុំឮថាមិញហ្នឹងក្រោយពីថាករណីគ្រោះថ្នាក់ចរាចរណ៍គេវាយវាយចូលដល់ក្នុងឡានទៀត បាយបាយនេះអត់មាត់ទេ វាយមែនអត់ទេ ផឹកបាយខ្ញុំយក វាយអត់ទេមាត់ហ្នឹង នៅឡានគាត់អត់មានស្នាមមានអីហ្នឹងជុំវិញរថយន្តគឺអត់មានស្នាមការប៉ះពាទេរថយន្តគឺនៅថ្មីសាឡាងផ្ទាល់តែម្ដងហើយបងប្រុសខាងលើអាជីម៉ូតូម៉ាក PCX ដែលយកមកកាក់ឡានគឺបញ្ជាក់ថាបងប្រុសបើកឡានពណ៌សនេះគឺធ្វើការបុកមិត្តភ័ក្តិរបស់គាត់អប្រិមជនយើងដឹងថាគាត់យល់ច្រឡំឬមួយក៏យ៉ាងម៉េចទេបានធ្វើការមកកាក់រថយន្តហើយវាយទៅលើបងប្រុសដែលជាតកងឡានឡើងបែកមាត់ក៏ដូចជាយកស្បែកជើងក៏គប់តើមានស្នាមកន្លែងណាដែលជាស្នាមបុកនិងប៉ះពាប្រិមជនបាទឥឡូវនេះគឺអត់មានទេប្រិមជនឥឡូវគឺបងប្រុសខាងលើគឺគាត់បានធ្វើការបាកាក់ទៅលើរថយន្តបងប្រុសហើយបាទធ្វើការទាញទ្វារបាទវាយបងប្រុសដែលជាម្ចាស់រថយន្តនៅក្នុងរថយន្តអត់ផ្ទាល់តែម្ដងនេះគឺជាស្លាកលេខម៉ូតូរបស់បងប្រុសម្នាក់ដែលគាត់ជិះម៉ូតូម៉ាក់ស៊ីដែលគាត់អះអាងថាឡានខាងលើបានបុកទៅកាន់មិត្តភ័ក្តិរបស់គាត់ប្រិមជនគឺជាប្រភេទម៉ូតូម៉ាក់ PCX តែឥឡូវមែនបងប្រុសឥឡូវដល់ស្អីមិន មិនដឹងទេនោះណាមិនដឹងទេមកកាឡានខ្ញុំវាយមកដឹងទេ អាចនឹងច្រឡំរថយន្តមួយយ៉ាងណាបង ច្រឡំទេដល់ច្រឡំឡានខ្ញុំប៉ះហ្នឹងតាមស្អាតទេ ចុះបងរថយន្តបងមានកាមេរ៉ាប្រភាពក្នុងឡាន ចូលនេះចូលឆៃ បាទឥឡូវបងជួយឆែកនៅកាមេរ៉ាភាពបងច្បាស់លោះបងគ្នាបងម៉ូតូខាងលើហ្នឹងគឺចរាចរជាមួយនឹងម៉ូតូទេឥឡូវនេះគឺព័ត៌មានបឋមថាឮថាអ្នកដែលបុកគ្នាហ្នឹងគឺស្លាប់បាត់ទៅហើយតែរថយន្តនេះគេអត់ដឹងអីទេអប្រិយជនយោងតាមកាមេរ៉ាសុវត្ថិភាពរបស់រថយន្តគឺឃើញម៉ូតូបុកគ្នាជាមួយនឹងម៉ូតូឡានគាត់អត់មានតប៉ះពាទេហើយក៏បរិះខាងលើជិះម៉ូតូ PCA ហ្នឹងក៏ធ្វើការបាក់កក់ទៅលើរថយន្តរបស់គេហើយវាយទៅលើម្ចាស់រថយន្តទៀតឥឡូវនេះគឺម្ចាស់រថយន្តក៏អត់ព្រមទេក៏ឲ្យកម្លាំងអាវុធហត្ថគឺធ្វើការខាត់ទៅលើអ្នកដែលជិះម៉ូតូម៉ាក PCA ដោយសារតែបានប្រើប្រាស់អំពើហិង្សាទៅលើគាត់អប្រិយជន វាយកញ្ចក់ឡានធាក់កញ្ចក់ឡានឲ្យកង់ឡានចុះ វាយហ្មងវាយកញ្ចក់ឡានធាក់កញ្ចក់ឡានហ្មង បងម្ចាស់ឡានអត់ចោះទេ គាត់ចុះឲ្យគាត់ចាក់លុកអស់ហើយ បាទបាទតមកមកទៀត តមកគាត់វាយវាយអាអីអាកាបូប អាកាបូបមួយ បាទកាបូបមួយទៀត តមកមកទៀត វាយហើយវាយបីដៃហើយគាត់ដើរទៅខាងតកង់ឡានទៀត អញ្ចឹង បាទ វាយ ដើរទៅ បីដៃហ្នឹងនៅក្នុងឡានទៀតបន្ទាប់មកមកទៀត មិន មិនបាន គាត់ទៅវាយកញ្ចក់ឡានខាងនោះ អឺ វាយខាងនោះឲ្យកង់ឡានចុះ បាទ តគាត់វងមកនេះដឹងមិនបើកទ្វារខាងនោះចូលបានចូលវាយ ចូលវាយ ចូលវាយក្នុងឡានហ្មងឃើញក្នុងផ្នែកហ្មងជុំបាត់ប្រហែលដៃមកទៅ ច្រើនណាស់ តាប់យកហ្មង អូចឹងបងជាត្រូវជាម្ដាយធម៌របស់បងប្រុសតែស្លាប់ហ្នឹងបាទចូលរួមលេខទុកឲ្យបងណាហើយមិញបងប្រុសម្នាក់ទៀតតែពាក់អាវសមិញគាត់ធ្វើការដេញទៅលើរថយន្តវាយម្ចាស់រថយន្តគេលំបែងវាយមកលេងមកមើល ចឹងហ៎ បាទតាមពិតគាត់បុកគ្នាជាមួយនឹងម៉ូតូម៉ូតូហ្នឹងបងណាបាទ ខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងរឿង បងស្រីត្រូវជាមួយជនរងគ្រោះ បាទ និយាយរួមគាត់រាប់អានខ្ញុំហៅខ្ញុំម៉ែម៉ែចឹងណាហើយដល់ពេលហើយខ្ញុំស្រឡាញ់វាដូចកូនអញ្ចឹង បាទម៉ូតូម៉ាកអាប៊ីតមួយគ្រឿងទៀតបាទជនចឹងបានថាម៉ូតូគាត់ទាំងពីរហ្នឹងគឺធ្វើការបុកគ្នាបណ្ដាលឲ្យគាត់ស្លាប់រឿងរ៉ាវទាំងអស់នេះគឺម៉ូតូបុកជាមួយនឹងម៉ូតូហើយឆែកនៅកាមេរ៉ារថយន្តហ្នឹងឃើញគឺម្នាក់ទៀតដែលត្រូវជាមិត្តភក្តិក៏បានធ្វើការដេញបាទទៅកាក់រថយន្តទៅបាទទៅវាយម្ចាស់រថយន្តខ្ញុំជម្រាបសួរបងប្អូនប្រិយមិត្តដែលយំតាមដានរាល់ការផ្សាយរបស់អង្គភាព TPU ទីក្រុងនៅគណៈវេលាម៉ោង12:30នាទីត្រូវនៅថ្ងៃទី20ខែសីហាឆ្នាំ2026ខ្ញុំបាទមីសេរីរួមនឹងអង្គភាព TPU កំពុងតែមានវត្តមាននៅនឹងស្តុបបូកូដែលមានមូលដ្ឋាននៅសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញដែលយើងទទួលបានករណីគឺមានបងប្រុសម្នាក់ជិះម៉ូតូម៉ាក PCX យល់ច្រឡំថារថយន្តខាងលើបានបុកមិត្តភ័ក្តិរបស់គាត់ហើយក៏បានកាក់ទៅលើម្ចាស់រថយន្តខាងលើបានប្រើប្រាស់អំពើហិង្សាទៅកាន់ម្ចាស់រថយន្តខាងលើផ្ទាល់តែម្ដងប្រជាជនហើយបន្ទាប់មកក៏ម្ចាស់រថយន្តខាងលើនឹងធ្វើការ check នៅកាមេរ៉ាសុវត្ថិភាពឃើញវីដេអូបាទមិត្តភ័ក្តិរបស់គាត់គឺបុកជាមួយនឹងម៉ូតូផ្សេងទេអញ្ចឹងគាត់យល់ច្រឡំមកតាមវាយម្ចាស់រថយន្តនេះដល់នឹងស្តុបបូកូផ្ទាល់តែម្ដងឥឡូវយើងចង់ដឹងព័ត៌មានច្បាស់យើងធ្វើការប្រតិភិបជុំវិញនឹងទីតាំងកន្លែងកថាទាំងអស់គ្នាបងនិយាយមួយមួយមួយពីនឹងអីបង វាបងមិនទេខ្ញុំ បុកកណាយហ្មង វាជិះមកផ្លូវស្តុបក្រហមវាបុកណាទៅវាអត់ទៅនួយក្រួយបាយបងមិនទេអើយ រត់រត់ហ្មងរត់ហ្មងមាននឹងអីបង ខ្ញុំមិនដឹងថាមិនទេខ្ញុំងាប់ហួយ លឿនទេបង ខ្ញុំមើលបាយទៅសោកបាត់បងបាយអើយ បង អរេ រំមករំបងអត់ឆែកកាមេរ៉ាមើលសិនណាបង កាមេរ៉ាសិនបង គាត់ឆែកគឺកាមេរ៉ាហ្នឹងបង បងរំមួយមួយមួយបងឆៃ បងនិយាយមែនណាវាបងមិនទេខ្ញុំឡើងមិនទេខ្ញុំពួលហ្មង មានច្រឡំឡានទេបងបង ខ្ញុំស្លាប់ឬក៏មិនខ្ញុំមិនដឹងទេបងឡាប់ប្រាវបងបងឯណាបងខ្ញុំមិនចាំម្នាក់អីបងបងមិនដែរបងតប6ប៉ានេះ បងណាបងបងណា បងនៅក្រោយស្តុបអឺ ហើយគាត់បុក ខ្ញុំមិនដឹងមូលហេតុអីតែខ្ញុំឆ្លងផុតស្តុបណាខ្ញុំឆ្លងអឺស្តុបផុតនេះ បាទគីឡូក៏ច្រឡំឡានបងណា បងបាយយកដល់ឲ្យ បាទតែឡានបងមានការប៉ះពាកន្លែងណាអត់បាយបងជួយជួយមើលទីបងបាទជួយបញ្ជាក់បន្ថែមបង ថៃបែបនេះមើល បាទមើលស្អាតភ្លឹងបងណា នេះមើល បាទ នេះបាទនេះមើល តាមមានការប៉ះពាកន្លែងណាបងជួយ ឡានទៅទៅយកទៅឡាន អូឡានអត់ថ្មីចេះបែក ជុំឡានមានប៉ះឡានហើយបើអីឡើយណា មកទៅប៉ះហង បាទអត់មានប៉ះទេ ឡានថយទៅឡានថយទៅ ឡានមានស្នាមបុកទេបាទឡានមានស្នាមបុកតែយ៉ាងណាបងបងម្លាញ់ខ្ញុំឮថាមិញហ្នឹងក្រោយពីថាករណីគ្រោះថ្នាក់ចរាចរណ៍គេវាយវាយចូលដល់ក្នុងឡានទៀត វាយដៃខ្ញុំនេះអត់មាត់ទេ វាយមែនអត់ទេ ផឹកវាយខ្ញុំខ្ញុំ វាយអត់ទេមាត់ហ្នឹង មកឡានគាត់អត់មានស្នាមមានអីទេជុំវិញរថយន្តគឺអត់មានស្នាមការប៉ះពាទេរថយន្តគឺនៅថ្មីសាឡាងផ្ទាល់តែម្ដងហើយបងប្រុសខាងលើអាជិះម៉ូតូម៉ាក PCX ដែលយកមកកាក់ឡានហ្នឹងគឺបញ្ជាក់ថាបងប្រុសអឺបើកឡានពណ៌សនេះគឺធ្វើការបុកមិត្តភ័ក្តិរបស់គាត់អប្រិយជនយើងដឹងថាគាត់យល់ច្រឡំឬមួយក៏យ៉ាងម៉េចទេបានធ្វើការមកកាក់រថយន្តហើយវាយទៅលើបងប្រុសដែលជាតកងឡានឡើងបែកមាត់ក៏ដូចជាយកស្បែកជើងក៏គប់ចំកណ្ដាលក្បាលបងប្រុសផ្ទាល់តាមដល់ប្រិយជនតើមានស្នាមកន្លែងណាដែលជាស្នាមបុកនិងប៉ះពាប្រិយជនបាទឥឡូវនេះគឺអត់មានទេប្រិយជនឥឡូវគឺបងប្រុសខាងលើគឺគាត់បានធ្វើការបាកាក់ទៅលើរថយន្តបងប្រុសហើយបាទធ្វើការទាញទ្វារបវាយបងប្រុសដែលជាម្ចាស់រថយន្តនៅក្នុងរថយន្តអត់ផ្ទាល់តែម្ដងនេះគឺជាស្លាកលេខម៉ូតូរបស់បងប្រុសម្នាក់ដែលគាត់ជិះម៉ូតូម៉ាក់ស៊ីដែលគាត់អះអាងថាឡានខាងលើបានបុកទៅកាន់មិត្តភ័ក្តិរបស់គាត់ប្រិយជនគឺជាប្រភេទម៉ូតូម៉ាក់ PCX តែឥឡូវមិនបងប្រុសឥឡូវដល់ស្អីមិន មិនដឹងទេលោកណាមិនដឹងទេវាមកកាក់ឡានខ្ញុំវាយខ្ញុំមកដឹងទេ អាចនឹងច្រឡំរថយន្តមួយយ៉ាងណាបង វាច្រឡំវាដល់ច្រឡំឡានខ្ញុំប៉ះហ្នឹងតាមអាធី ចុះបងរថយន្តបងមានកាមេរ៉ាសុវត្ថិភាពក្នុងឡាន ចូលចូលឆៃ បាទឥឡូវបងជួយឆែកនៅកាមេរ៉ាភាពបងច្បាស់លាស់អស់គ្នាបងម៉ូតូខាងលើហ្នឹងគឺចរាចរណ៍ជាមួយនឹងម៉ូតូទេឥឡូវនេះគឺព័ត៌មានបឋមថាឮថាអ្នកដែលបុកគ្នាហ្នឹងគឺស្លាប់បាត់ទៅហើយតែរថយន្តនេះគេអត់ដឹងអីទេអប្រិយជនគឺរថយន្តគាត់ដឹងអីទេបាទឥឡូវគឺបងប្រុសខាងលើអាជីម៉ូតូមកពិសេសគឺគាត់ព្រមទេប្រិយជនយោងតាមកាមេរ៉ាសុវត្ថិភាពរបស់រថយន្តគឺឃើញម៉ូតូបុកគ្នាជាមួយនឹងម៉ូតូឡានគាត់អត់មានតប៉ះពាទេហើយក៏បរិះខាងលើជិះម៉ូតូពិសេសហ្នឹងក៏ធ្វើការបាក់កាក់ទៅលើរថយន្តរបស់គេហើយវាយទៅលើម្ចាស់រថយន្តទៀតឥឡូវនេះគឺម្ចាស់រថយន្តគាត់ព្រមទេក៏ដោយកម្លាំងអាវុធហត្ថគឺធ្វើការខាត់ទៅលើអ្នកដែលជិះម៉ូតូមកពិសេសដោយសារតែបានប្រើប្រាស់អំពើហិង្សាទៅលើគាត់អប្រិយជន វាយសក់ឡានធាក់សក់ឡានឲ្យកងឡានចុះ វាយបងវាយសក់ឡានធាក់សក់ឡាន បងម្ចាស់ឡានអត់ចោះទេ គាត់ចុះឲ្យគាត់ចាក់លុកហើយ បាទបាទតមកទៀត តមកគាត់វាយវាយអាអីអាកាបូបនេះ អា កន្លែងបាទមួយទៀត តមកទៀត វាយហើយវាយបីដៃហើយគាត់ដើរទៅខាងកងឡានទៀត អញ្ចឹង បាទ វាយបីដៃហ្នឹងនៅក្នុងឡានទៀតបន្ទាប់មកមកទៀត មិន មិនបាន គាត់ទៅវាយកញ្ចក់ឡានខាងនោះ អឺ វាយខាងនោះឲ្យកៅឡានចុះ បាទ តគាត់វងមកនេះដឹងមិនបើកទ្វារនៅចូលបានចូលវាយ ចូលវាយ ចូលវាយក្នុងឡានហ្មងឃើញក្នុងផ្នែកហ្មងជុំបាត់ប្រហែលដៃមកទៅ ច្រើនណាស់ តាប់យកហ្មង អូចឹងបងជាត្រូវជាម្ដាយធម៌របស់បងប្រុសតែស្លាប់ហ្នឹងបាទចូលរួមនៃទុកហ្នឹងបងណាហើយមិញបងប្រុសម្នាក់ទៀតតែពាក់អាវសមិញគាត់ធ្វើការដេញទៅលើរថយន្តវាយម្ចាស់រថយន្តគេឡើងបែកវាយមកលេងមកមើល ចឹងហ៎ បាទតាមគាត់គាត់បុកគ្នាជាមួយនឹងម៉ូតូម៉ូតូហ្នឹងបងណាបាទ ខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងរឿង បងស្រី បុក ត្រូវ ទេ ជាមួយជនបង និយាយរួមគាត់រាប់អានខ្ញុំហៅខ្ញុំម៉ែម៉ែចឹងណាហើយដល់ពេលហើយខ្ញុំស្រឡាញ់វាដូចកូនខ្ញុំចឹង បាទអឺមកដល់ទីតាំងកន្លែងកហេតុហ្នឹងក៏ឡើងសមត្ថកិច្ចក៏មកបានមកចុះដល់ហើយម៉ូតូតែពីរគ្រឿងផ្សេងទៀតគឺបានបុកគ្នាពេញទំហឹងបងប្អូនឃើញម៉ូតូសង់ត្រេមមួយគ្រឿងក៏ដូចជាម៉ូតូខាងនេះមួយគ្រឿងទៀតជននេះម៉ូតូម៉ាកអាប៊ីតមួយគ្រឿងទៀតជនចឹងបានថាម៉ូតូគាត់ទាំងពីរហ្នឹងគឺធ្វើការបុកគ្នាបណ្ដាលឲ្យគាត់ស្លាប់រឿងរ៉ាវទាំងអស់នេះគឺម៉ូតូបុកជាមួយនឹងម៉ូតូឆែកនៅកាមេរ៉ារថយន្តហ្នឹងឃើញគឺម្នាក់ទៀតដែលត្រូវជាមិត្តភក្តិបានធ្វើការដេញបាទទៅកាក់រថយន្តទៅបាទទៅវាយម្ចាស់រថយន្តហេតុការណ៍ខាងលើនេះក៏កម្លាំងអាវុធហត្ថបានចុះមកដល់ទីតាំងកន្លែងហេតុដើម្បីធ្វើការបាសាសួរទៅកាន់ភាគីទាំងសងខាងដោយសារតែបរិសម្នាក់អាជីម៉ូតូម៉ាក PCX ហ្នឹងបានធ្វើការកាក់ទៅលើរថយន្តរបស់គេបាទខុសហើយយល់ច្រឡំហើយបានប្រើប្រាស់អំពើហិង្សាទៅលើម្ចាស់រថយន្តខាងលើទៀតរថយន្តបាទឥឡូវរឿងរ៉ាវទាំងអស់នេះយើងទុកទូរនទីឲ្យកម្លាំងអាវុធហត្ថដើម្បីលោកធ្វើការតាមនីតិវិធីបន្តអរគុណណាស់ប្រិយមិត្តខំចំណាយ